ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់វីដេអូនេះនាងខ្ញុំចង់មកបង្ហាញពុកម៉ែបងប្អូនអំពីឈុតពពកវ៉ាន់ចម្រោះទឹកស្អាតសម្រាប់ប្រើប្រាស់ទូទៅជាប្រចាំថ្ងៃសម្រាប់ឈុតនេះគឺមានຂະຫນាតចម្រោះ3000លីត្រក្នុង1ម៉ោងដោយយើងមានទាំងប្រព័ន្ធធុងចម្រោះកម្ចាត់កករដីកម្ចាត់ក្លិនមិនល្អជាប្រភេទក្លិនដីក្លិនក្លូជាដើមពុកម៉ែបងប្អូនហើយសម្រាប់ឈុតនេះគឺក្រុមហ៊ុនយើងខ្ញុំរៀបចំមួយសំណុំតែម្ដងមានទាំងប្រព័ន្ធសម្រាប់មេរោគថែមទៀតផងពុកម៉ែបងប្អូនដើម្បីឲ្យទឹកដែលចម្រោះចេញមកគឺចាជាទឹកមួយដែលថ្លាល្អអត់មានមេរោគបាក់តេរីដែលមាននៅក្នុងទឹកអញ្ចឹងណាពុកម៉ែបងប្អូនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់រៀបចំតម្លើងប្រព័ន្ធចម្រោះទឹកស្អាតប្រើប្រាស់ដាក់តាមផ្ទះឬក៏ផ្ទះបន្លាធំធំចាស្របទៅតាមផ្ទះរបស់ពុកម៉ែបងប្អូនចាគឺយើងមានរៀបចំទៅតាមតម្រូវការតែម្ដងហើយចំពោះការរៀបចំចាគឺយើងមានរៀបចំជាប្រភេទប្រព័ន្ធទុយោ PVC និងប្រភេទប្រព័ន្ធទុយោ PPR ផងដែរដើម្បីត្រូវទៅតាមស្តង់ដាររបស់ពុកម៉ែបងប្អូនក្នុងការចង់ដំឡើងហើយបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់រៀបចំប្រព័ន្ធចម្រោះទឹកស្អាតខ្នាតតូចខ្នាតធំអាចទំនាក់ទំនងមកខាងក្រុមហ៊ុនយើងខ្ញុំបានចាសូមអរគុណ។